រកឃើញករណីទី២នៃជំងឺផ្ដាសាយបាក់សៃលើបរោះដែលជាឪពុកក្មេងស្រីរងគ្រោះបានស្លាប់កាលពីថ្ងៃទី២២ខែកុម្ភៈកន្លងមកនេះសិប្បកម្មសាប៊ូសិទ្ធិធីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាបន្ទាប់ពីមានករណីស្លាប់កុមារីអាយុ១១ឆ្នាំកាលពីថ្ងៃទី២២ខែកុម្ភៈឆ្នាំ២០២៣ដែលរស់នៅភូមិរលីង ឃុំរំចេកស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងក្រុមការងារអង្គការស្រាវជ្រាវបន្ទាន់របស់ក្រសួងសុខាភិបាលដោយមានកិច្ចសហការជាមួយអាជ្ញាធរមូលដ្ឋាននិងមន្ទីរសុខាភិបាលខេត្តព្រៃវែងរួមជាមួយដៃគូសុខាភិបាលបានចុះដល់មូលដ្ឋានជាបន្ទាន់ហើយនៅថ្ងៃទី២៣ខែកុម្ភៈឆ្នាំ២០២៣ក្រុមឆ្លើយតបបន្ទាន់នេះបានប្រមូលយកវត្ថុសម្ហៈអ្នកប៉ះពាល់ជាមួយកុមារីដែលបានស្លាប់ដោយសារជំងឺផ្ដាសាយបាក់សី H5N1ចំនួន12នាក់ដើម្បីធ្វើការវិភាគនៅវិទ្យាស្ថានស្រាវជ្រាវសុខភាពសាធារណៈដែលលទ្ធផលនៃការវិភាគបានបញ្ជាក់ពីវិទ្យាស្ថានស្រាវជ្រាវសុខភាពសាធារណៈថាមានវិជ្ជមានវីរុសផ្ដាសាយបាក់សីប្រភេទ H5N1 មួយសំណាក់ក្នុងចំណោមវត្ថុសំណាក់ទាំង12ដែលកើតមានលើបុរសអាយុ41ឆ្នាំដែលមានទីលំនៅក្នុងភូមិរលាំងក្រសួងសូមកែតម្រូវឈ្មោះភូមិពីរលីងមក ឈ្មោះភូមិរលាំងឃុំរំចេកស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងត្រូវជាឪពុករបស់ករណីទី1ជាកុមារីដែលបានស្លាប់កាលពីថ្ងៃទី២២ខែកុម្ភៈឆ្នាំ២០២៣ប៉ុន្តែស្ថានភាពសុខភាពរបស់បុរសនេះមិនទាន់បានចេញនៅរោគសញ្ញាអ្វីគួរឲ្យកត់សម្គាល់នៅឡើយនេះជាករណីទី២នៅក្នុងខែកុម្ភៈឆ្នាំ២០២៣នេះបន្ទាប់ពីមិនបានរកឃើញវីរុសនេះលើខ្លួនមនុស្សអស់រយៈពេល 9 ឆ្នាំកន្លងមកហើយនៅព្រះរាជាណាចក្រកម្ពុជាដែលករណីចុងក្រោយនេះគឺជាករណីទី 58ដែលបានរកឃើញនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2023នេះក្នុងនោះមាន 45 ករណីកើតឡើងកុមារអាយុក្រោម 14 ឆ្នាំនិង 31 ករណីក្នុងចំណោមករណីទាំង 58 ជានារីចាប់តាំងពីមានជំងឺផ្ដាសាយបាក់សីលើកដំបូងនៅព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ 2005 មកនៅក្នុងចំណោមអ្នកដែលមានឆ្លងវីរុសផ្ដាសាយបាក់សី H5N1 ចំនួន 58 ករណីមានតែ 19 ករណីទេដែលមានជីវិតសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអត់ ដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ